បាទសួស្តីបាទពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទឥឡូវយើងមកមើលបាទខ្សែភាពយន្តនឹងម្ដងបាទ Black Panther បាទជារឿងដំបូងបន្ទាប់ពី Avatar បាទ Avatar បាទទទួលបានលេខ1បាទ Box Office 5សប្ដាហ៍ជាប់គ្នាបាទភាពយន្តបាទ Black Panther របស់ផលិតកម្មបាទ Marvel បាទទទួលបានជោគជ័យយ៉ាងត្រចះត្រចង់បាទដល់គួរឲ្យកត់សម្គាល់បាទនៅ Hollywoodដោយរកចំណូលបានយ៉ាងច្រើនសឹកសន្ធោះបាននឹងនៅតែស្ថិតក្នុងកម្ពុជាតារាភាពយន្តកម្ពុជាបាទនៅក្នុងតារាងតារាភាពយន្តកម្ពុជាណាបាទហេតុដូចនេះបាទហើយបាទទៅរថយន្តទៅបាទយន្តភាពយន្តបាទដឹកនាំដោយលោកបាទរីយ៉ានខូលឡាបាទនេះបាទបំបែកឯកតកម្មមួយដែលมันមានភាពយន្តណាអាចធ្វើទៅបានតាំងពីរឿងអវតារមកម្លេះគឺទទួលបានចំណាត់ថ្នាក់កម្ពុជាក្នុងរយៈពេល5សប្តាហ៍ដំបូងបាទនេះរឿងគាត់ហ្នឹងណាបាទអវតារពូទូស្រីអ្នកសម្ដែងបាទអប្លែក partner បាទរក្សាតំណែងកម្ពុជាដោយរកចំណូលបាន27លានដុល្លារនិងប្រាក់ចំណូលក្នុងស្រុកសរុបបាទចំនួន605,000បាទ4បាទអូសំទោសបាទគឺលៀនបាទសូមអាមរងទៀតបាទ Black Partner បាទរឿង Black Partner ណាបាទរក្សាតំណែងកម្ពុជាដោយរក្សាដែលរកចំណូលបាន27លានដុល្លារបាទនិងប្រាក់ចំណូលនៅក្នុងស្រុកបាទសរុបគឺ605.4 លានដុល្លារគូច្រើនមែនតើបាទចំណែកភាពយន្តចំណូលថ្មីនិងល្បីបាទសម្រាប់សប្តាហ៍នេះគឺ Tomb Raider ដែលរកចំណូលបាន 23.5 លានដុល្លារវ៉ាវគាត់មួយរឿងរកលុយបានរាប់លានដុល្លារណាខ្លាំងមែនតើបាទបណ្ដាភាពយន្តបាទរកចំណូលបាទច្រើនជាងគេទាំង10បាទបាទនេះគឺរឿងជាចំណាត់ថ្នាក់ដែលរកចំណូលភាពយន្តដែលរកចំណូលបានច្រើនជាងគេណាបាទបាទលេខ10បាទគឺ Davis បាទរកចំណូលបាន 3.4 លានដុល្លារបាទគឺល្អមើលបាទបាទតារាសម្ដែងជើងចាស់បាទ Prof បាទ Prof Willis បាទសម្ដែងជាវិជ្ជាបណ្ឌិតវេជ្ជកាត់បាទ Dr. Paul Kelsey បាទជាគ្រូពេទ្យចិត្តធម៌បាទម្នាក់ប៉ុន្តែក្រោយមកជាហេតុការណ៍អាក្រក់បាទកើតឡើងទៅកាន់គ្រួសាររបស់លោកបាទ Paul បានសម្រេចចិត្តបំពេញបេសកកម្មលោកដើម្បីរកយុត្តិធម៌បាទនេះខ្សែភាពយន្តហ្នឹងណាបាទបាទទី9គឺរឿង Red Sparrow បាទបានរកចំណូលបាន 4.5 លានដុល្លារបាទភាពយន្តជាស្នាដៃថ្មីរបស់កំពូលតារាសម្ដែងបាទ Jennifer Lawrence បាទសម្ដែងជាតួឆ្នាំបាទដែលជាទូឆ្មាំបាទសើបអង្កេតបាទរបស់ប្រទេសរុស្ស៊ីបាទគោលដៅដំបូងសំខាន់គឺនាងគឺជាភ្នាក់ងាររបស់ CIA ម្នាក់បាទជើរឿងសើបការបាទបាទជាប់ចំណាត់ថ្នាក់លេខ8គឺរឿង The Stranger បាទ Prey at Night បាទអញ្ចឹងគឺប្រៃនៅពេលយប់ណាបាទបាទរកប្រាក់ចំណូលបាន 4.8 លានដុល្លារបាទគ្រួសារមួយដែលស្នាក់នៅក្នុងផ្ទះចល័តបានជួបជាមួយនឹងមនុស្សឈួត3នាក់អាចដែលព្យាយាមធ្វើបាបពួកគេបាទក្នុងសាច់រឿងណាបាទបាទចំណុចជាប់ចំណាត់ថ្នាក់លេខ7គឺរឿងបាទ Pitfall បាទ Red Beat
Paper Rabbit បាទគឺរឿងទុនសាយបាទរកប្រាក់បាន 5.2 លានដុល្លារបាទជារឿងគំនូរជីវចលបាទរឿងគំនូរជីវចលនិយាយអំពីទុនសាយមួយក្បាលឈ្មោះថា Peter បាទសម្ដែងដោយលោក James Corden បាទជាទុនសាយកំហូចនិងលួចចូលចំការបន្លែដើម្បីស្វែងរកការ៉ុតបាទបាទចុចចំណាត់ថាលេខ6គឺរឿងបាទ Game Knife បាទបាទប្រាក់ចំណូលបាន 5.6 លានដុល្លារបាទមិត្តភក្តិមួយក្រុមបានចាប់ផ្ដើមលេងល្បែងមួយដែលតែងតែជួបជុំគ្នាបាទលេងល្បែងជាទម្លាប់លើកប៉ុន្តែបាទលើកនេះបាទពួកគេបែរជាដឹងថាកំពុងតែដោះស្រាយអាចកំបាំងនៃហេតុកម្មមួយទៅវិញបាទអញ្ចឹងរឿងហេតុកម្មណាបាទបាទជាប់ចំណាត់ថ្នាក់លេខ5បាទរឿង Love Simon បាទរកប្រាក់ចំណូលបាន 11.5 លានដុល្លារបាទរឿងនេះបាទក្មេងប្រុសវ័យជំទង់ម្នាក់បាទឈ្មោះ Simon Spy បាទ Spy បាទបានលះអត់កំបាំងបាទដល់ធំមួយពីគ្រួសារនិងមិត្តភក្តិដោយខ្លួនជាប្រុសសម្លាក់ស្រឡាញ់ប្រុសបាទនៅពេលដែលអត់កំបាំងនេះអាចនឹងបង្ហើបបាទ Simon ត្រូវប្រឈមមុខនឹងបញ្ហាជាច្រើនដែលខ្លួនត្រូវទទួលខុសត្រូវចំពោះអារម្មណ៍ស្នេហារបស់ខ្លួនបាទអញ្ចឹងគឺរឿងភេទប្រុសស្រឡាញ់ប្រុសណាបាទបាទទី4គឺរឿង Everest Call by In Time រកប្រាក់ចំណូលបាន 16.6 លានដុល្លារបាទនេះរឿងនេះបាទបាទជាបាទភាពយន្តថ្មីរបស់ Disney បាទក្រុមហ៊ុន Disney របស់ UK ណាបាទបង្ហាញពីបាទដំណើរផ្សងព្រេងរបស់ក្មេងស្រីម្នាក់ឈ្មោះថា Max និងប្អូនស្រីប្អូនប្រុសរបស់នាងដើម្បីស្វែងរកឪពុកដែលបានបាត់ខ្លួនបាទបាទរឿងជាប់ចំណាត់ថ្នាក់លេខ3គឺរឿងមានចំណងជើងថាបាទ I can only imagine I can only imagine បាទរកប្រាក់ចំណូលបាន 17.1 លានដុល្លារអាមេរិកបាទភាពយន្តបាទនិយាយអំពីរឿងរ៉ាវពិតរបស់បាទបទចម្រៀងបាទ I can only imagine បាទរបស់បាទក្រុមចម្រៀងបាទ Machimi ដល់31បាទនិយាយពីធម្មពលនៃការលើកឡើងទោះបាទបាទទី2គឺរឿងមាញ់ហ្នឹងបាទរឿង Tube Rider បាទប្រាក់ចំណូលបាន 23.5 លានដុល្លារបាទរឿងម្នាក់ស្រីមាញ់ណាបាទជាភាពយន្តបាទថតថ្មីម្ដងទៀតបាទនៃសាច់រឿងរបស់បាទLara Croft បានជាអ្នកផ្សងព្រេងដ៏ក្លាហានមួយក្នុងបេសកកម្មស្វែងរកឪពុករបស់នាងបានជាគាត់បានបង់ឪពុកណាបាទនេះរឿងជាប់ចំណាត់ថ្នាក់លេខ1បាទគឺរឿង The Play Partner ហ្នឹងបានរកប្រាក់ចំណូលបាន27លានដុល្លារអាមេរិកបាទជាភាពយន្តពីផលិតកម្ម Marvel បានបង្ហាញពីដំណើរសាច់រឿងរបស់បាទ T'Challa ស្ដេចនៃរាជាអាណាចក្រអាតកំបាំងបាទការវ៉ាកានដាបាទដែលប្រកបទៅដោយបច្ចេកវិទ្យាទំនើបៗនិងត្រូវប្រឈមមុខនឹងការដណ្ដើមអំណាចបាទនៅជនបាទក្រៅម្នាក់តែបាទកើតមកពីកំហុសរបស់ឪពុកបាទធីខាឡានឹងបាទបាទនេះបណ្ដា trailer ភាពយន្តចំណូលថ្មីបាទនេះយើងទៅមើលទៅ
បាទចូល YouTube មើលណាបាទពួកខ្ញុំ play ទៅវាជាប់ copyright ណាខ្ញុំមិនអាច upload ចូល YouTube បានទេអញ្ចឹងយើងអសរសេរចំណងជើងអស់ហ្នឹងទៅហើយសូមលើ YouTube យើងអាចមើលបានទេអូខេអរគុណសម្រាប់ការតាមដានទស្សនាហើយសូមបញ្ជាក់ថារឿងដែលមានរកចំណូលបានច្រើនគឺរឿងដែលល្បីណាបាទយើងទៅមើលទៅតនេយើងបើកមើលលេងដើម្បីអត់សុខផងអូខេអរគុណសម្រាប់ការតាមដានទស្សនាហើយកុំភ្លេចចុច Subscribe មួយផងបាទអរគុណបាយបាយជម្រាបលាជួបគ្នាវីដេអូក្រោយ